ទុលាការចិនកាត់ទោសប្រហារជីវិតកលានុបដ្ឋាយិកាម្នាក់ដែលសម្លាប់មិត្តរួមការងារនៅប្រទេសចិនមានកលានុបដ្ឋាយិកាម្នាក់ឈ្មោះលីហ្វីពីងវ័យ25ឆ្នាំដែលបានសម្លាប់អនុប្រធានផ្នែកវាកាត់ឆ្អឹងត្រូវបានតុលាការចិនសម្រេចកាត់ទោសប្រហារជីវិតកាលពីពេលថ្មីៗនេះ តាមប្រភពព័ត៌មានបានដឹងថាហេតុការណ៍ដ៏គួរឲ្យរន្ធត់នេះបានកើតឡើងកាលពីថ្ងៃទី21ខែមីនាកន្លងទៅនៅក្នុងបន្ទប់ជួលរបស់នាងលីខាងក្រោយមន្ទីរពេទ្យប្រជាជនយូលីនក្នុងទីក្រុងយូលីននៃតំបន់ស្វាយ័តហ្គាំងស៊ីសុងភៀកខាងត្បូងប្រទេសចិននាងលីបានសម្លាប់នឹងកាត់សក់សពលោកវិជ្ជបណ្ឌិតលូយ៉ានជីនជាចំណែកចំណែកហើយនាងក៏បានយកវាទៅចំអិនជាអាហារថែមទៀតផង ដោយឡែកចម្ពោះបំណែកដែលនៅសេសសល់ឃាតករូបនេះបានយកទៅបោះចោលនៅក្នុងបង្គន់ហើយក៏ត្រូវបានរកឃើញវិញនៅពេលដែលប៉ូលីសចូលទៅឆែកឆេរឃាតកម្មដ៏គួរឲ្យរន្ធត់នេះបណ្ដាលមកពីកំហឹងរបស់នាងផ្ទាល់តែម្ដងបន្ទាប់ពីត្រូវបានគំរាមកំហែងដោយវិជ្ជបណ្ឌិតលោកដែលជាមិត្តរួមការងារចម្ពោះបញ្ហានៃការរួមរះជាមួយគ្នាដោយសារតែកលានុបដ្ឋាយិការូបនេះញៀននឹងលបែងពេកហើយក៏ជំពាក់បំណុលលោកវិជ្ជបណ្ឌិតច្រើន ដូច្នេះនាងក៏ត្រូវបង្ខំចិត្តឲ្យម្ចាស់បំណុលរស់នៅរួមរយៈជាមួយហើយមានពេលខ្លះត្រូវរួមរយៈញឹកញាប់រហូតដល់ទៅ3ដងក្នុងមួយសប្តាហ៍ក៏មានយ៉ាងណាមិញសារព័ត៌មានចិនបានឲ្យដឹងថាក្រៅពីកាត់ទោសប្រហារជីវិតដែលមិនទាន់ត្រូវបានកំណត់កាលបរិច្ឆេទនាងក៏តម្រូវឲ្យបង់ជំងឺចិត្តដល់សាច់ញាតិជនរងគ្រោះប្រមាណ15ម៉ឺនដុល្លារអាមេរិកផងដែរ